ចូលកេតារាសីឆ្នាំថោះណាបាទជំរាបសួរបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះខ្ញុំមានការចែករំលែកពាក់ព័ន្ធជាមួយនឹងជោគជតារាសីឆ្នាំថោះណាទៅដល់បងប្អូនយើងទាំងអស់គ្នាដែលកើតឆ្នាំថោះហ្នឹងហើយហើយឆ្នាំថោះហ្នឹងគឺសម្រាប់អាយុ3ឆ្នាំ14ឆ្នាំ10 27ឆ្នាំ39ឆ្នាំ51ឆ្នាំ63ឆ្នាំ75ឆ្នាំនិង86ឆ្នាំណាហ្នឹងហើយអញ្ចឹងជោគជតារាសីឆ្នាំថោះហ្នឹងគឺប្រុសផ្សេងស្រីផ្សេងណាអត់ដូចគ្នាទេមិនមែនឆ្នាំថោះជោគជតារាសីវាដូចគ្នាទេវាខុសគ្នាណាប្រុសជោគជតារាសីផ្សេងស្រីជោគជតារាសីផ្សេងពីគ្នាអត់ដូចគ្នាទេហ្នឹងហើយសម្រាប់មនុស្សប្រុសស្រីដែលកើតឆ្នាំថោះប្រុសអាយុ3ឆ្នាំស្រីអាយុ39ឆ្នាំហ្នឹងហើយទំនាយទាយថានៅក្នុងឆ្នាំនេះនឹងត្រូវមានលាភទ្រព្យសម្បត្តិរបស់ប្រើប្រាស់ផ្សេងផ្សេងនឹងត្រូវមានលាភសត្វជើងពីរលាភសត្វជើងពីរហ្នឹងបើយើងរៀបការហើយក៏អាចនឹងមានកូនអញ្ចឹងទៅឬមួយក៏ជារបស់ដូចជាម៉ូតូអញ្ចឹងទៅណាអញ្ចឹងនៅក្នុងឆ្នាំនេះដែរគេឲ្យយើងមានការប្រុងប្រយ័ត្នមនុស្សខាងក្រៅណាមកពីចម្ងាយមកសុំស្នាក់នៅក្នុងផ្ទះយើងហ្នឹងឲ្យទោសប្រយ័ត្នឲ្យគេស្នាក់នៅទៅកើតជាគេហៅថាក្តីប្រតិព័ទ្ធអញ្ចឹងទៅតែកើតជាក្តីប្រតិព័ទ្ធមានចិត្តអីប្រេះផ្ដាស់វាកើតឲ្យមានការបែកបាក់នៅក្នុងក្រុមគ្រួសារណាហើយឆ្នាំហ្នឹងកុំឲ្យចេះតែទទួលរបស់បញ្ញារបស់គេហើយអាការៈក្នុងការមានជំងឺផ្សេងផ្សេងវាដូចជាបណ្ដាលមកពីគ្រុនញ័រខ្លួនឬមួយក៏ឈឺក្បាលឬមួយក៏ញ័រដើមទ្រូងអីហ្នឹងតែសារយើងត្រូវអំពើរបស់គេហ្នឹងហើយហើយណាមួយគឺខុសខាងអរៈធ្វើទោសផងឆ្នាំនេះបើសិនណាមានរឿងនៅក្នុងក្រុមគ្រួសារគឺឆ្លោះទាស់ទែងគ្នាអាចបែកបាក់គ្នាណាដោយសារការប្រច័ណ្ឌហ្នឹងឯងអញ្ចឹងត្រូវអត់ធ្មត់ទាំងអស់គ្នាហើយយើងរៀបចំបូជាប្រគ្រោះចេញទៅដែលយើងរៀបចំធ្វើពេ4រួតកតង8ឆាត់រួត4សូនរូបទេវតាធំ1រូបស្នងខ្លួន1រូបព្រាយ7រូបអមរិតយោ1បញ្ជូនពេណាទៅទិសពាយ័ព្យហ្នឹងហើយសម្រាប់ឆ្នាំឆ្លូវប្រុសអាយុ15ឆ្នាំស្រី75ឆ្នាំទំនាយនៅក្នុងឆ្នាំនេះនឹងមានលាភមានជ័យណានឹងទទួលបានសត្វជើងពីរដូចគ្នាតែគេឲ្យប្រុងប្រយ័ត្នភ្លើងឆេះផ្ទះណាបងប្អូនកុំឲ្យមានការធ្វើប្រហែសឬមួយក៏ទុកចិត្តអញ្ចឹងមុនតាណាបណ្ណាមើលភ្លើងចក្រានយើងឲ្យស្រួលបួលណាហើយឆ្នាំនេះដែរគេឲ្យយើងមានការប្រុងប្រយ័ត្នណាប្រយ័ត្នមានគេឲ្យទោសយើងកុំឲ្យបរិភោគចំណីអាហាររបស់គេផ្ញើហើយឆ្នាំនេះគេឲ្យយើងកុំឲ្យមានអំនួតអួតអាងហើយមួយទៀតកុំឲ្យដើរក្នុងព្រៃតែឯងកែងទៅត្រូវព្រាយធ្វើអីធ្វើឬមួយក៏ខ្មោចអញ្ចឹងទៅវាធ្វើបាបយើងវាធ្វើបង្កទៅជាជំងឺឈឺស្កាត់ផ្សេងៗអញ្ចឹងទៅមួយទៀតនឹងអាចនឹងត្រូវសិលអាគមអំពើរបស់គេអញ្ចឹងទៅអញ្ចឹងគេឲ្យយើងរំដោះគ្រោះចេញណាតែធ្វើពេ4រួតកតង9ឆារួត9សូនរូបព្រៃ6មានបាយសបាយក្រហមនំចំណីផ្លែឈើអញ្ចឹងទៅមន់ស្ងោអញ្ចឹងទៅណាមានស្រាសស្រាក្រហមអញ្ចឹងទៅគេឲ្យបញ្ជូនពេទ្យទៅទិសអាគ្នេយ៍ណាអញ្ចឹងសម្រាប់ឆ្នាំឆ្លូវប្រុសអាយុ27ឆ្នាំស្រីអាយុ63ឆ្នាំ អញ្ចឹងគេថាមនុស្សប្រុសស្រីណាដែលរត់ចំអត់ឯងជិតអាយុចាស់ហ្នឹងគឺអាយុ27និង63ហ្នឹងអញ្ចឹងទំនាយនៅក្នុងឆ្នាំនេះគឺក្នុងដើមឆ្នាំនេះនឹងមានគ្រោះកាចអញ្ចឹងប្រយ័ត្នប្រយែងណាត្រូវខាតបង់ដូចជាទ្រព្យសម្បត្តិអញ្ចឹងទៅមិនខាតធម្មតាគឺខាតច្រើនតែម្ដងដល់ថ្នាក់អាចនឹងមានគ្រោះថ្នាក់ដល់ស្លាប់ខ្លួនក៏បានក៏មានដែរណាអញ្ចឹងប្រុងប្រយ័ត្នបានខ្ពស់ក្នុងគេហៅថាដើមឆ្នាំណាហើយបើឈឺភាគច្រើនគឺព្រលឹងអត់នៅក្នុងខ្លួនទេដេកយប់ឡើងមកមើលមកមាអញ្ចឹងទៅអញ្ចឹងបើសិនណាមានជៀនប្រេះឬមួយក៏ជ្រុះត្បូងឬមួយក៏មានរបស់របរប្រេះស្រាំអីយើងកុំឲ្យប្រើប្រាស់អញ្ចឹងយើងរៀបចំបូជាប្រគ្រោះចេញទៅព្រោះឆ្នាំនេះយើងក៏មានបញ្ហាខុសគ្រូបាស្ជ័យខាងឪពុកខ្លួនដែរកាលណាយើងរៀបចំទៅវានឹងទទួលបានរៀបជ័យត្រឡប់មកវិញតែយើងត្រូវរៀបចំធ្វើពេ8រួតកតង8ឆាត់រួត8សូនរូបទេវតាធំមួយរូបមនុស្សមួយព្រេង8ជូនពេទៅទិសពីយប់ណាសម្រាប់មនុស្សប្រុសស្រីកាត់ឆ្នាំឆ្លូវណាមនុស្សប្រុស39ស្រីអាយុ3ឆ្នាំឆ្នាំនេះគេឲ្យយើងតមបរិភោគប្រភេទសាច់គោសាច់ក្របីសាច់ឆ្លុះសាច់ប្រើសអញ្ចឹងទៅឆ្នាំនេះត្រូវមានចិត្តអត់ធ្មត់ឲ្យខ្លាំងមែនទែនដាក់ខ្លួនឲ្យទៀបព្រោះឆ្នាំនេះយើងមានគ្រោះគេហៅថាគ្រោះណាគ្រោះធំអញ្ចឹងប្រយ័ត្នប្រយែងអត់ល្អទេណាហើយបើសិនណាមានជំងឺកើតឡើងនោះគឺខុសខាងខ្មោចឪពុកខ្លួនឯងធ្វើទោសក៏ខុសនឹងគ្រូរបៀនជីតាខាងម្ដាយឲ្យទោសប្រយ័ត្នកើតរឿងហេតុដោយសារសម្ដីរបស់ខ្លួនហើយបើមានរឿងក្តីក្តាំអីគឺដោយសារតែភាពអំនួតរបស់ខ្លួនឯងនឹងឯងហើយបើសិនណាមានជំងឺគឺត្រូវសិលអាគមគេទៅអំពើត្រូវអីគេនឹងមានអីទេការចំណែនគ្នាទៅវិញទៅមកអញ្ចឹងត្រូវរៀបចំបូជាប្រគ្រោះចេញទៅឆ្នាំនេះយើងត្រូវរៀបចំពេ3រួតកតង8ឆាត់រួត8និងសូនរូបមន្ត្រី2ស្ដេច1នឹងឲ្យមានបាយសបាយក្រហមនិងចំណីផ្លែឈើអញ្ចឹងទៅសែនពេទៅទិសអាគ្នេយ៍សម្រាប់មនុស្សប្រុសឆ្នាំឆ្លូវ51ឆ្នាំស្រី86ឆ្នាំណាទំនាយទាយថាក្នុងដើមឆ្នាំនេះត្រូវខាត់បងខាត់បងទ្រព្យសម្បត្តិរបស់ខ្លួនដែលជាទីគាប់ចិត្តដែលរបស់ដែលយើងស្រឡាញ់ដូចជាជាដូចជាសេកឬស្អីតែគេហៅថារបស់ហ្នឹងតែត្រូវប្រុងប្រយ័ត្នមានគ្រោះថ្នាក់បណ្ដាលមកពីប្រយ័ត្នមានគ្រោះថ្នាក់ណាវាអាចបណ្ដាលឲ្យយើងហូរឈាមចេញពីខ្លួនណាដោយសារអ្នកធំអីមួយឬមួយក៏ពុំនោះទេនឹងមានទុករបស់បាក់បែកនៅក្នុងផ្ទះឬមួយក៏ដំបូលផ្ទះយើងធ្លុះឥតការ៉ូអីប្រេះយ៉ាងទៅណាចិញ្ចាំងប្រេះយ៉ាងទៅអញ្ចឹងយើងរៀបចំឲ្យស្អាតឡើងវិញលុះដល់ចុងឆ្នាំទៅផុតគ្រោះនឹងមានលៀបត្រឡប់មកវិញអញ្ចឹងយើងត្រូវធ្វើពេ3រួតកតង9រួតឆាត់រួត8កតងសូមអធិស្ឋានមានពេ3រួតកតង9ឆាត់រួត8សូនរូបទេវតាក្បាល3ដៃ4 1និងរូបព្រៃ6ជូនពេទៅទិសពាយប់ណាសម្រាប់ឆ្នាំឆ្លូវប្រុស63ឆ្នាំស្រី27ឆ្នាំអញ្ចឹងទំនាយនៅក្នុងឆ្នាំនេះគឺត្រូវឲ្យប្រុងប្រយ័ត្នមានមនុស្សសម្បល់លឿងនៅទិសនិរដីស្អប់ខ្ពើមណាប៉ុនប៉ងអាក្រក់មកលើខ្លួននឹងឯងធ្វើឲ្យយើងជ្រោះបែកបាក់ប្តីប្រពន្ធនៅក្នុងឆ្នាំនេះអញ្ចឹងវាមានការពិបាកចិត្តច្រើនណាក្នុងឆ្នាំនេះ លុះចុងឆ្នាំនោះបានយើងមានសិរីសួស្តីត្រឡប់មកវិញហើយវាមានជំងឺឈឺស្កាត់អីហ្នឹងគឺវាពាក់ព័ន្ធជាមួយនឹងគេហៅថាខ្មោចព្រៃនៅជ័យដំបូកឬក៏ព្រាយវាធ្វើនឹងខុសគ្រូរបៀងខាងឪពុកផងពុំនោះសោតទេផ្ទះដែលយើងសាងសង់រាល់ថ្ងៃនេះវាចំគេហៅថាភ្នោណាចំភ្នោខ្មោចអញ្ចឹងទៅទៅខ្មោចចាស់ណាអញ្ចឹងគេឲ្យយើងរៀបចំធ្វើប៉ែ5រួតកតង8ឆាត់រួត8 0រូបពាលីហ្នឹងស្វានណាមួយស្បាតក្បាយមួយស្បាយក្បាយណារូបក្របីមួយព្រាយ6ពាលាជីក្របីមួយមានបាយសបាយក្រហមនិងចំណីផ្លែឈើអញ្ចឹងទៅបញ្ជូនប៉ែទៅទិសអាគ្នេយ៍សម្រាប់មនុស្សប្រុសស្រីណាកើតឆ្នាំឆ្លូវអាយុប្រុសអាយុ75ឆ្នាំស្រី15ឆ្នាំអញ្ចឹងទំនាយនៅក្នុងឆ្នាំនេះក៏មិនល្អដែរនឹងមានគ្រោះកាចណានឹងមានគ្រោះកាចកើតឡើងណាមានរឿងដោយសារតែស្រីឲ្យទោសត្រូវហូរឈាមចេញពីខ្លួនដោយសារការយកអាសាឬមួយក៏យើងមានជួបគ្រោះថ្នាក់ដោយសារម៉ូតូឡានហើយបើទៅទីខ្ពស់ប្រយ័ត្នប្រយែងមែនទែនប្រយ័ត្នធ្លាក់ណាហើយនឹងមានសត្រូវប៉ុនប៉ងកាប់ឬមួយក៏បាញ់សម្លាប់ចឹងទៅមនុស្សទេយើងគេហៅថាឆ្នាំនេះយើងមានបញ្ហាខូចចិត្តដល់ថ្នាក់ធ្វើអត្តឃាតអីខ្លួនឯងអញ្ចឹងសូមបងប្អូនប្រយ័ត្នប្រយែងផងណាសម្រាប់ឆ្នាំឆ្លូវប្រុស75និងស្រីអាយុ15ឆ្នាំអញ្ចឹងឆ្នាំនេះកុំឲ្យមានអំនួតអួតអាងតមាត់តមកបន្តិចទៅនឹងឲ្យយើងបូជាប្រគ្រោះចេញដើម្បីចម្លងគ្រោះហ្នឹងគឺយើងរៀបចំធ្វើពេទៅមានពេ7រួតកតង9ឆាត់រួត9នឹងរូបទេវតាធំ8មានបាយសបាយក្រហមអញ្ចឹងទៅនឹងចំណីផ្លែឈើអញ្ចឹងទៅហើយជូនពេទៅទិសពាយប់ណាហើយអញ្ចឹងសម្រាប់មនុស្សប្រុសឆ្នាំឆ្លូវអាយុ86ឆ្នាំស្រី51ឆ្នាំអញ្ចឹងក្នុងឆ្នាំនេះគឺមិនសូវល្អទេក្នុងឆ្នាំនេះទំនាយគេថាមិនស្រណុកចិត្តកុំឲ្យមានអំនួតតាំងខ្លួនជាអ្នកខ្លាំងកុំដើរក្នុងព្រៃភ្នំម្នាក់ឯងក្រែងទៅមានព្រៃដំបូកអីឲ្យទោសចឹងទៅអញ្ចឹងយើងតមាត់តមកណាឆ្នាំនេះអត់ល្អទេហើយបើសិនណាមានជំងឺត្រូវធ្វើប៉ែ4រួតកតង9ឆាត់រួត9 0រូបព្រាយ6ហើយបញ្ជូនប៉ែទៅទិសអាគ្នេយ៍ហ្នឹងហើយអញ្ចឹងការចែករំលែកនៅជោគជតារាសីប្រចាំឆ្នាំថោះមកដល់ទីបញ្ចប់ហើយអញ្ចឹងខ្ញុំកណ្ណាក៏សូមអរគុណបងប្អូនទាំងអស់គ្នានិងសូមជម្រាបលា។